សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបញ្ញាសិទ្ធនិងលោកជំទាវញ៉ែមរកតបង្ហោះសារបញ្ជាក់ជាខ្លាំងក្រោយនាយកTVSB ត្រូវបានចាប់ខ្លួនខណៈដែលតារាសិល្បៈនិងមហាជនមួយចំនួនបង្ហោះសារអនិច្ចអសូរនិងអំពាវនាវឲ្យប្រព័ន្ធច្បាប់មានការយោគយល់ដល់លោកសវរិទ្ធីអគ្គនាយកសារព័ត៌មានTVSB ពាក់ព័ន្ធនឹងការបង្ហោះសំឡេងដែលមានខ្លឹមសារញុះញង់ធ្វើឲ្យមហាជនមាន
ក្នុងឆ្នាំ2019នេះគឺអ្នកមានកេរ្តិ៍ឈ្មោះនៅក្នុងសង្គមពីររូបបែរជាបង្ហោះសារសាទរចំពោះលទ្ធផលដែលលោកសមរិទ្ធីកំពុងទទួលនៅក្នុងពេលនេះគួរឲ្យចាប់អារម្មណ៍សាររបស់អ្នកទាំងពីរសុទ្ធតែបានបង្ហាញពីអារម្មណ៍ឆ្អែតចិត្តដែលខ្លួនបានទទួលក្នុងអំឡុងពេលមុនដែលមនុស្សខ្លះទើបតែបានដឹងដោយនៅក្នុងនោះ បងងាកទៅមើលFacebook របស់តារាសម្ដែងល្បីល្បាញលោកបញ្ញាសិនលោកបានបង្ហោះសារបង្ហាញថាលោកឆ្អែតចិត្តនឹងការចុះផ្សាយកន្លងមករបស់TVSB ក្នុងពេលលោកមានរឿងអាស្រូវដោយលោកបានសរសេរថាកម្មពៀមានពិតមែនអ្នកបានផ្សាយពីខ្ញុំនឹងវាយប្រហារខ្ញុំឥឡូវបានទទួលលទ្ធផលហើយបាបកម្មមានពិតមែន អត់មានជាតិក្រោយទេវាសនាមនុស្សមើលមិនឃើញចូលរួមសោកស្ដាយផងការបង្ហោះនេះបើទោះជាលោកមិនបញ្ជាក់ឈ្មោះលោកសវណ្ណរិទ្ធីប៉ុន្តែខ្លឹមសារគឺសម្ដៅទៅលើអគ្គនាយករូបនេះទាំងស្រុងដោយសារតែនៅក្នុងពេលលោកផ្ទុះចំនួនជាមួយអ្នកមានស្ដុកម្នាក់គេឃើញស្ថាប័ន TVSB ក៏បានផ្សាយមិនល្អពីលោកផងដែរខណៈដែលលោកបញ្ញាសិតអះអាងថានៅពេលអាក្រក់ ពីខ្លួនផ្សាយយ៉ាងសាហាវប៉ុន្តែនៅពេលលោកស្នើសុំការបកស្រាយគឺគ្មានការកែតម្រូវចំណែកឯលោកជំទាវញ៉ែមរកុនអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីនិងជាប្រធានកិត្តិយសសមាគមតន្ត្រីជនពិការកម្ពុជាបានសរសេរនៅលើ Facebook ថាសូមគោរពអរគុណអាយដំរដ្ឋមន្ត្រីក្រសួងពលរដ្ឋដែលលោកចូលប្រព័ន្ធផ្សព្វផ្សាយចូលមកសៀតបំពេញសង្គម ទន្ទឹមនេះក៏នៅមានព័ត៌មានខ្វះវិជាជីវៈមួយចំនួនទៀតដើម្បីលុយនាំគ្នាបង្ហោះព័ត៌មានមិនពិតប្រឌិតរឿងឲ្យល្បីអានព័ត៌មានសឹងស៊ីសាច់ហត់ឈាមតាំងខ្លួនជាតុលាការដោយសត្រូវជាមួយគេពីកាលណានៅពេលម្ចាស់គេតម្រូវឲ្យកែវាសំងំឈឹងក្រុមព័ត៌មានឈួតឈួតបែបនេះសូមអាយដំរដ្ឋមន្ត្រីមេត្តាមានវិធានការផង ការលើកឡើងរបស់លោកជំទាវគឺបន្ទាប់ពីគេដឹងថាកាលពីមួយរយៈមុនក្នុងពេលកូនប្រុសរបស់លោកជំទាវផ្ទុះរឿងហឹង្សាជាមួយភាគីម្ខាងទៀតគឺមានស្ថាប័នមួយចំនួនបានផ្សាយដែលកាលនោះលោកជំទាវចោទថាបានផ្សាយបំផ្លើសបន្ថែមទំងន់ទោសខុសពីការពិនលោកជំទាវបានទាំងប្រកាសថាជាព័ត៌មានសរសេរដោយ បំរើឲ្យផលប្រយោជន៍ភាគីម្ខាងទៀតហើយនៅពេលលោកជំទាវព្យាយាមផ្ដល់ការពន្យល់បកស្រាយគឺមិនមានការសរសេរបកស្រាយតាល់តែសោះគេមិនដឹងថាតើក្នុងពេលបណ្ដាញសារព័ត៌មានក្នុងស្រុកសរសេរដែលលោកជំទាវចោទថាបំផ្លើសនោះមានស្ថាប័ន TVSB នៅក្នុងនោះដែរឬយ៉ាងណាទេប៉ុន្តែយោងតាមសំណេរគឺបង្ហាញថា លោកជំទាវឆ្អែតចិត្តនឹងស្ថាប័នផ្សព្វផ្សាយដែលលោកជំទាវអះអាងថាបានផ្សាយបំពេញសង្គមនោះយ៉ាងណាមិញបើក្រឡេកទៅមើលបណ្ដាញសង្គមទាំងមូលក៏មានការបង្ហោះអនុត្តអាសូរនិងស្នើសុំឲ្យមានការផ្ដល់ឱកាសដល់លោកសវណ្ណរិទ្ធីផងដែរចា៎នេះគឺជាសារទាំងពីររបស់បុគ្គល៣ឈ្មោះទាំងពីររូបដែលបានបង្ហាញអារម្មណ៍ពេញចិត្ត ក្រោយពេលដែលលោកសវណ្ណរិទ្ធីត្រូវបានខាត់ខ្លួនបងប្អូនជាច្រើនប្រកាសជាដឹងហើយថានៅក្នុងបណ្ដាញសង្គមប៉ុន្មានថ្ងៃដែលលោកសវណ្ណរិទ្ធីមានរឿងនេះគឺពិតជាល្បីមែនទែនហើយក៏មានការស្នើសុំឲ្យលើកលែងទោសក៏ដូចជាសម្រាលទោសដល់លោកសវណ្ណរិទ្ធីផងដែរចុះចំណាយប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា